សូមគោរពជំរាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈនេះកញ្ញាវត្តស្រីមួយនឹងជម្រាបជូននូវមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃសុក្រ12រោចខែអាសត់ឆ្នាំកុលឯកស័កពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃសុក្រទី25ខែតុលាឆ្នាំ2019ដែលមានដូចតទៅនេះសម្ដេចតេជោហ៊ុនសែនប្រកាសសម្រេចដកថ្លៃសម្រាមចេញពីវិក័យប័ត្រអគ្គិសនីនិងជ្រើសរើសក្រុមហ៊ុន4ដើម្បីប្រមូលសម្រាមក្នុងរាជធានីភ្នំពេញដែលចែកចេញជា4តំបន់រដ្ឋមន្ត្រីពាណិជ្ជកម្មស្នើជប៉ុនវិនិយោគលើការកែច្នៃម្ហូបអាហារកសិផលនិងបន្លែផ្លែឈើអាយុដំបណ្ឌិតមូស្តាហ្វាអាមេតម៉ារីខេនចូលពិនិត្យការកសាងសមិទ្ធផលនានាក្នុងវិហារអ៊ីស្លាមសាលារៀននៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្រោមជំនួយឧបត្ថម្ភពីមូលនិធិសុខភាពនិងការសិក្សាអប់រំអាស៊ីអាគ្នេយ៍រដ្ឋបាលខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំរវាងគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តទិសភូមិភាគ2និងក្រុមការងារក្រសួងមហាផ្ទៃស្ដីពីការចោះសួរសឹកទុកនិងពិនិត្យសកម្មភាពការងាររបស់កងកម្លាំងនគរបាលការពារព្រំដែនរថយន្តដឹកទំនិញមានផ្ទុកមនុស្សស្លាប់ចំនួន39នាក់បានចូលពីប្រទេសបែលហ្ស៊ិកអាមេរិកបានបដិសេធការដកកងទ័ពខ្លួនចេញពីប្រទេសសេរីទៅស្នាក់នៅក្នុងប្រទេសអ៊ីរ៉ាក់ប្រធានាធិបតីជាប់ឆ្នោតតុយនេស៊ីស្បាត់ចូលកាន់តំណែងផ្លាស្ទិកកំពុងកើនឡើងសហគ្រិនខ្មែរមួយរូបនាំចូលទៅយកស្មៅនិងឫស្សីដើម្បីជួយបរិស្ថានយុទ្ធសាស្ត្រធ្វើចំនួន3របស់កិត្តមេងធ្វើឲ្យរយ៉ាក្រុបខ្លាចជាក្រុមហ៊ុនយក្សនៅស្រុកខ្មែរឡងសំណាងបានឲ្យដឹងថាដៃគូរបស់ខ្ញុំនៅថ្ងៃសៅរ៍នេះគេល្អកណ្ដាប់ដៃនិងចេញអាវុធធ្ងន់ធ្ងន់ទូពីចំអកលើតារា100លានអឺរ៉ូរបស់រៀលដោយសារបាល់មកទី7ម៉ែត្រគាត់អត់ចូល